មើលអើយត្រកវាមានឯងមិនក៏ហត់ដៃមកឲ្យខ្ញុំមើលខ្ញុំមិនមែនគ្រូទាយទេណាហើយចាំមិនក៏ប៉ាន់ដឹងរឿងគេម្ល៉េះហាខ្ញុំបានប្រាប់បងឯងតាំងពីមុនហើយថាខ្ញុំដឹងរឿងនឹងខ្ញុំដឹងអញ្ចឹងបានខ្ញុំឃើញគ្រូសាបងឯងជាមនុស្សល្អខ្ញុំប្រាប់ឲ្យការពារទប់ស្កាត់ទុកជាមុនក្រែងវាមានរឿងសយចូលមកដល់ហើយឡូវមើលអ្នកឯងឈ្មោះអីហើយតែចង់ដឹងឈ្មោះខ្ញុំធ្វើស្អីបងចង់ដឹងឈ្មោះម៉េចឲ្យដឹងចង់ដឹងឈ្មោះទៅដើម្បីឲ្យប្រាប់ប្តីខ្ញុំមកគាត់ហើយលោកគាត់ដឹងហាចង់ប្រាប់ប្តីហ៎អូយបងឲ្យបងមនុស្សប្រុសឲ្យគេដឹងធ្វើអីដឹងតាស្រីស្រីគ្នាយើងបានហើយកូនយើងស្រីដែរហ្នឹងបដែបដៅវាទៅកុំឲ្យវាជ្រុលឈោះផ្លួងផ្លាត់អីណាហើយឡូវអង្កេះតោះខ្ញុំចាំខ្ញុំប្រាប់ពូនខ្ញុំណាហើយគាត់ប្រាប់ពូនគាត់ទៅអញ្ចឹងវារួចស្រេចហើយអត់មានអីត្រូវពិបាកទេនេះបងឯងណាត្រូវប្រយ័ត្នឲ្យមែនតើណាហាំកូនហាំតាមហ្នឹងកុំឲ្យទៅតាក់តងឲ្យសោះប្រយ័ត្នសុយណាអូយដល់ចាប់ក្តាមដាច់ឆ្អេទៅចាប់អាម៉ាច់ទៅមានអាម៉ាច់ទៅហើយងាប់ហ៎ធ្វើជាម្ចាស់ក្តាមនេះបើមិនដឹងក្តាមជ្រូកចេញពីចង្អេផងធ្វើម៉ែគេធ្វើអីយីអូយឯកុំឡែកប្រយ័ត្នសុយដល់គ្រួសារទៅខ្ញុំនំតំដឹងល្អមកប្រាប់ឯងការពារកូនឯងមែនទេទៅអូយយ៉ាងនេះចាំបងទៅផ្ទះសិនណាកុំភ្លេចនឹងម្នាក់នេះផងណាដូចគ្នាហ៎ចុះណាសកលខ្ញុំធំអ่ะអូហើយដូចគ្នាចិត្តនឹងកុំភ្លេចនឹងម្នាក់នេះផងដឹងហើយទៅហើយចាំឯងហ៎ភ្លេចស៊ូវិញហ៎ណាគ្នាកាអូនេះបងទុកក្នុងនេះតាច្បាស់ហាត់នេះទុកដាក់ទៅបាយបាយយ៉ាបាយបាយចិត្តមើលហើយខ្ញុំដៃហើយលោកឯងមានសិតអីហើយខ្ញុំនឹងណ៎ណងណាអមមេឡាមកណាឈប់ធ្វើណងណែអ្នកស្រុកនៅភូមិជាមួយគ្នាហៅឈប់ប៉ុណ្ណឹងផងបានទេបានទេហើយមានកាអីត្រូវហៅខ្ញុំឈប់ណងខ្ញុំមានរឿងចាំបាច់ទេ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 បាច់ខ្ញុំអត់ចង់ដឹងរឿងអីទាំងអស់ដឹងតែម្យ៉ាងបានទេខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់នៅក្នុងបេះដូងខ្ញុំហើយខ្ញុំក៏ស្រឡាញ់គេហើយគេក៏ស្រឡាញ់ខ្ញុំហើយជាពិសេសហ่ะគ្រឿងអីកដៅដែលចេញពីប្របេមាត់អាប៉ែឯងនោះគឺខ្ញុំអត់ចង់ដឹងទាំងអស់ចាំទុកហ่ะបងគាត់តែចង់សួរអំក្រាមថាអូនឯងនឹងអាសាពិតជាគូអនាគតនឹងគ្នាដូចជាសំណាបយងដីមែនទេមែនហើយម៉េចអូនណាបើតាមម៉ែបងគិតហើយនិយាយមិនដូចអ្វីដល់ឯងនិយាយនោះទេអីគេម៉ែពួកឯងឥឡូវគ្រូទាយទៀតម៉ែបងមិនមែនជាគ្រូទាយទេប៉ុន្តែគាត់តែងតែជួយអ្នកញាតផងតែនៅជិតខាងគ្នាពិសេសនោះគឺអ្នកដែលចង់បានគូស្គរនោះត្រូវមកពឹងពាក់គាត់ទាំងអស់គ្នាខ្ញុំគិតថាបើម៉ែពួកឯងហ្នឹងចេះទាយហ៎គួរតែស្រោចទឹកឲ្យពួកឯងដល់ជាងមិនបាច់មកទាយខ្ញុំចង់ថាខ្ញុំឈួតពាក្យហ្នឹងគេបាននិយាយព្រោះពួកឯងនិយាយខ្លួនឯងតាអូនក្រាម៉ាបងនេះគាត់ណនាំពាក្យម្ដាយបងមកប្រាប់ឪពុកណៃនោះទេព្រោះថាម្ដាយបងមានតំណែងតំណងជាមួយឪពុកម្ដាយអាសាដែរតើហើយតើគាត់មានរឿងអីគាត់តែងមកពឹងពាក់ម្ដាយខ្ញុំជារហូតហ្នឹងហើយម៉េចមានម៉េច
ាត់បានទៅនិយាយប្រាប់បណ្ដាយអូនក្រាមួយយាយប្រាប់រឿងអីបើចង់ដឹងច្បាស់ទៅសួរបណ្ដាយអូនក្រាមទៅដឹងច្បាស់ហើយបាយយ៉ានៅកត្រៃពុកវាហ៎ម៉ៃយើងឯនេះឆ្លងជូរច្រាច់ចាឆ្លងជូរឥឡូវហ្នឹងយើងតាមមុខទេតាមមុខហ្នឹងមកមុខមកមុខឆ្អិនអស់ហើយដែរអស់ហើយយាយបាយយាយបាយអេកុំតាន់អាយនិយាយរឿងបាយម៉ៃនិយាយរឿងមួយសិនកុំតាន់អារឿងបាយទុកហ្នឹងសិនណែគេយាយប៉ិមួយថ្ងៃយើងទៅទៅផ្សារអាទៅអីច្រឡំទៅស្រែហើយអឺដល់ពេលថ្ងៃហ្នឹងມັນយើងឮបាត់ឮកជាមួយគាត់ទៅណាហ្នឹងអង្គុយភ្លឺស្រែហ្នឹងអង្គុយទល់ខ្នងគ្នាហ្នឹងអង្គុយផ្លូវយើងហ្នឹងអញឲ្យបុកងាប់ចាអើហើយគាត់ថាចេះអីអើយគាត់ថាកូនយើងហ្នឹងមិនក្តាមហ្នឹងអើគាត់ថាគាត់ទៅរកគេមើលថាកូនយើងមិនក្តាមហើយកូនអាសាហ្នឹងអត់ត្រូវគ្នាទេអត់ស្រឡាញ់គ្នាកើតទេចុះអញឆ្ងល់ឯងនេះឯងហើយនឹងនិយាយប៉ះនឹងវាត្រូវអាម៉េចអូមិនដែលស្គាល់មកគ្នាឯងផងនេះទៅត្រូវអាម៉េចហើយបើមិនស្គាល់អាដែរនឹងចាំមកយកចិត្តទុកដាក់ស្អីណែពុកវាអើយអាម៉េចគេអាណិតអាសូយើងណាអាគុំផងបងមួយគេប្រាប់យើងយកច្បាប់គេទៅនិយាយពីអាជឿនោះវាចេះតែជឿហើយបើតែអាត្រូវជឿជឿអាត្រូវមិនជឿកុំជឿយល់ទៅយ៉ែនិយាយគាត់ប្រាប់ខ្ញុំថាអញ្ចឹងម៉េចគាត់ហ្នឹងគាត់នាំខ្ញុំទៅរកគ្រូគេថាគ្រូណាប់កែណាពុកវាហ្នឹងហើយហើយខ្ញុំគិតថាប្រាប់ពុកវាឯងយើងទៅតាមគេអត់មើលទៅមើលគ្រូមួយគេហ្នឹងអត់គេថាប៉កែណាកូនចៅអីហើយនិយាយពីយាយប៉ែនេះគាត់និយាយថាម៉េចគាត់និយាយថាអញ្ចឹងគាត់ថាគាត់ចង់នាំយើងហ្នឹងទៅមើលគ្រូគេណោះប៉កែពីរឿងកូនចៅហ្នឹងយកបានមិនបានហ្នឹងគេមើលមកអើអានឹងយើងត្រូវតែជឿខ្លះមិនជឿខ្លះអើយដឹងហេអ្នកតានិយាយពីរឿងអ្នកតាខ្ញុំខ្ញុំយកដុំថ្មមួយប៉ុកដាក់នឹងប៉ុកឲ្យតែធូបលោកតាដែរណាទីនោះមិនជឿយ៉ាអានេះយើងជឿគេទៅព្រោះគេអានឹងឲ្យច្បាស់ឲ្យច្បាស់ចូលហ្នឹងហើយខ្ញុំយកបានល្អណាហើយគ្រូគេនឹងមិនគ្រូគេនឹងមិនទេខ្ញុំក៏វាមិនស្គាល់ដឹងថាគ្រូគេមិនទេតែគាត់ហ្នឹងណាគាត់ប្រាប់ខ្ញុំថាគេទាឆុតគេថាទាឆុតហ្នឹងម៉េចកូនគេហ្នឹងគេធ្លាប់ទាថាម៉េចគេធ្លាប់ទាគេថាឆុតអញ្ចឹងហើយខ្ញុំមានតែតន់ដឹងអីតែខ្ញុំគិតតែថានិយាយមួយពុកវាឯងនេះថាឥឡូវយើងទៅជាមួយគេដែរអត់តែចង់មើលកូនយើងនេះណាឯងអើយយើងចេះជឿជឿសិនទៅណាលោកណាប៉កែយើងរត់រោលោកនឹងទៅគ្រូណាប៉កែយើងរត់រោគ្រូនឹងទៅដើម្បីអនាគតកូនយើងស្រីថាខ្ញុំជឿហើយអាគុំផ្សំអាយុក៏ប៉ុន្តែពីដើមមកតាំងពីដើមមកតាំងស្ដីប្រពន្ធស្ដីកូនគេតែងតែរោណលោកគ្រូម៉ោហ្នឹងមើលណែឆ្នាំនេះត្រូវឆ្នាំនេះចុះបើគេអត់ទាន់ស្ដីហើយទៅមើលអីណាចុះយើងមើលទៅមើលសិនទៅតាំងឆ្នាំដើមឆ្នាំអាមួយឆ្លាញ់វាហ្នឹងឆ្នាំអីដឹងណាស់ខ្ញុំក៏មិនដឹងដែរចាំឲ្យគេចូលស្ដីសិនទៅយល់ទេយល់ហើយអាយតាគេចូលស្រីមកយើងតាំងគេហកគ្រូអីមើលអីចុះបើយើងទៅមើលអត់ទៅគេតតស្រីបើណែទៅទៅម៉េចអើវាគេអត់បានស្ដីបានយើងការពារចុះនិយាយអូខេហីមិនឃើញស្អីផងនេះខោអញហ៎នេះចុះស្អីគេណាអៅអញឃើញនៅតាណាទេវិញមកដងអញមិនដឹងហីឯងកុំជឿតាមគេពេកសំខាន់នេះសំខាន់ឲ្យយើងថែអាសាកូនយើងឲ្យតែវាល្អទៅចាយល់នៅអារឿងគេប្រាប់ពីនេះកុំជឿជឿខ្លះមិនជឿខ្លះទៅយល់ឡើយចឹងមានយើងការពីតាមឲ្យមកពីណាវិញអូចាហើយម៉ែបោកមានអីហ្នឹងអីហីហើយមានពេលអាតែអត់ហើយមានអាទៅស្រែដែរទៅតា
អាយតើសើចអីចាញ់ហោមិនឃើញកេះសួរទីរ៉េហោមឃើញអាយពាក់អើយទៅអាយហើយចុះអញសងសងម៉ែដៃហៅចង់ចង់ច្អកកហើយកុំឆ្លើយមួយម៉ាត់មកលោកគេចុះពីណាគេហ៊ានឆ្លើយបើពុកឯងសិតតើកូនអាបកាច់ណាហើយម៉ែតើកូនមានបកាច់ណាមិនណាហ៊ានឆ្លើយបើសួរសិតចង់វិញអាជាកូនឯងអញជាកូនឯងអញគឺចឹងដែរខ្ញុំក៏ចឹងដែរជាកូនឯងមានលងដាក់អញទៀតខ្ញុំឡានជួយពួកឯងទៅពីក្មេងពួកឯងមិនបន្លាចខ្ញុំចឹងខាងធ្វើចឹងទៅពួកឯងចាំខ្ញុំហ្នឹងមានណរត់យកព្រះហិយោអញសមានខ្មោចមែនទេឯងរត់ហើយមិញនិយាយគេម៉ែអាឡោះបើកូនឯងសួរឲ្យម៉ែប្រាប់ហ្មងណាយីប៉ែកនឹងធាត់គាត់មកគាត់ថាគាត់ទៅរកគ្រូមើលហើយគាត់ថាកូនឯងហ្នឹងហើយអាសាហ្នឹងមិនមែនគូប្រេងនឹងគ្នាទេហើយមានឬអីគាត់មកត្រូវប្រាប់ម៉ែដឹងស្គាល់ម៉ែឯងដែរអាឡោះចេះទៅអាឡោះពីថ្ងៃនេះទៅឈប់ឈប់ទៅសេះឈប់ទៅអីអញបបាចិត្តណាជប់តែណាហើយជប់តែតងមួយអាស្អីមួយប្រកពោះអាសាលនឹងអីទៅជប់ជប់កុំឲ្យវាអាស្រូវកុំឲ្យមានអាស្រូវកូនកូនយល់ទេអត់តិចតានចេះតិចតានចេះអាកូនកូនស្រីណាកូនស្រីយើងត្រូវស្រីអីចឹងបានថាគេប្រាប់មកជឿគេខ្លះទៅហើយណាមួយយើងជាកូនស្រីតាស្អុយមកវាអក្រក់ណាស់អាស្រូវច្រើនណាស់កូនឯងដឹងទេកូនហ្នឹងហើយយើងស្រីពុកមិនហាមគាត់ទេមិនហាមគាត់ទេគូសកលនោះគេឲ្យម៉ែអូគេចូលមកហើយហ្នឹងតែគេស្រឡាញ់យើងគេមកទៅតាមប្រពៃណីហ្នឹងមានចេកមាននំមកអ្នកផ្លូវចៅមហាចាស់ទុំអីចឹងមកមកហ្នឹងហើយហើយពុកនឹងតែគេចូលស្ដីយើងនឹងគេស្រឡាញ់យើងហើយស្រឡាញ់យើងហើយហើយបើគេខន់ឯងនិយាយអាខ្លះអត់បានការផងលឺឯងតិចអានេះពុកសោមណាណោះអាចអញអត់ចូលចិត្តអាចឹងអញអត់ចូលចិត្តអាចឹងឯងយល់នៅកូនឯងដឹងទេអារឿងគូសកអនាគតនេះអស់មួយជីវិតនេះខំម្ដងខំជីវិតខំម្ដងគឺខំអស់មួយជីវិតហើយហ្នឹងហើយអញ្ចឹងបានគេហៅថាដាក់ទុកកូនចៅមើលផៅសណ្ដានហ្នឹងហ្នឹងហើយអញ្ចឹងរឿងអញ្ចឹងទេបើគេចូលចិត្តយើងគេស្រឡាញ់យើងគេលើកចំនួនគេមកចូលស្ដីយើងគេមិនទុកដែតដោយឡើងយូរយារហ្នឹងហើយហើយឈប់ទៅអាទូរស័ព្ទមីសេចកាកែវឯនេះកុំកុំអាណាត់អញកុំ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 មកជួយបងឈប់ទៅឈប់ទៅអាមីសេចអីហ្នឹងគឺឈប់តែចង់មីសេចឡើងឡាបានទេកូនបងឯតាចាំតានិយាយទៅរកតែទឹកភ្នែកហ្នឹងគេចឹងអ្នកណាកូនអ្នកណាមិនចង់ឲ្យកូនមានណាងឲ្យកូនវាទៅនេះណាខ្ញុំនឹងក៏ពិបាកចិត្តដែរពិបាកចិត្តដែរបើកូននឹងវាស្រឡាញ់គ្នានៅប្រកបដោយធម៌ទៅអាហ្នឹងក៏យើងបានសុខសប្បាយទៅនឹងកូននឹងចៅហ្នឹងគេថាស៊ីមិនលុបមិនជាប់ក្អែលហ៎អាហ្នឹងពាក្យចាស់ស៊ីមិនលុបមិនជាប់ក្អែលហ្នឹងឯងដល់យើងចាស់ចាស់ទៅនេះតែទីតែត្រូវទៅវាបានកូននឹងមកលេងហ៎សម្បាច់ជើងសម្បាច់ដៃអីអើយអើវាចឹងហើយកូនចៅវាបានចៅមកទៀតមកចៅនឹងមកលេងគេថាបុត្រីបុត្រាជាតន្ត្រីប្រគំឲ្យឪពុកម្ដាយសប្បាយចិត្តយល់នៅអាចឹងណាស់កូនមកតៅស្រឡាញ់ចៅមកខាងណាចឹងវាចឹងកូនយើងស្រឡាញ់មកតៅឯងដល់ចៅយើងស្រឡាញ់ឡើងមកខាងហ៎ហើយកូនឯងកុំភ័យកុំព្រួយបើគេស្រឡាញ់យើងគេចូលមកហើយកូនឯងកំភៃកំព្រួយអាចឹងនោះមកពីគេអត់ស្រឡាញ់ដាក់យើងទេបានគេមិនចូលនោះដឹងអត់បានណាកូនបាទពុកមិនចង់ឲ្យកូនឯងមិនចង់ឲ្យវាស្អុយដល់តនេះគេថាកូនគេហៅថាទឹកភ្នែកជូតក្បាលចំពោះនោះកូនជីវិតទេហុកលេចហុកកើតចឹងណាអើយហើយឯងឃើញនឹងពីរអ្នកនឹងសំគ្នាហ្នឹងហើយមើលទៅសំគ្នាអញក៏ស្រឡាញ់វាអញបបាក់ទួមើលយំមូលហេតុអីយំនឹងអើយវានឹកឃើញអនុសាវរីយ៍អញអត់មានសោកមានទឹកភ្នែកចុះអ
ត់មានអីផ្លូវអីហេតុពុកអ្ហាផ្លូវអីបើអីអាម៉េចណាអានសាមើលកុំណប់យីចុះម៉ែសាសុខសប្បាយទេសុខធម្មតាតាចុះឯងវិញគ្នាក៏ដូចដែរដូចតែឯងដែរមិនយ៉ាងអូនក្តាមឯងនោះហ่าចូលក្នុងកាលថ្ងៃណាម៉ែផ្លេចពាក្យនាងក្តាមក្តាមតាណាអស់ហើយម៉ែលើហៅអូនទៅអាពាក្យសំឡេងណាក៏ដោយវាអត់សំខាន់ទេវាសំខាន់ទៅតាមកលៈទេសៈនោះទេកុំតែបញ្ហាអញមើលតែឯងទាំងចរិតទាំងពាក្យសម្ដីមិនខុសពីម៉ែអីសោះអានេះស្ឹកឈើមិនជុះឆ្ងាយពីគល់មែនឯងនិយាយថាណែថ្ងៃមុនណាម្ដាយឯងណាមកនិយាយរឿងអូនក្ដាមម៉ែមិននិយាយរឿងអូនក្ដាមគាត់និយាយអីទៅមិនកាញ់ដឹងណាអរតាម្ដាយឯងណាគ្មាននិយាយរឿងអីកាពីមិនអោយឯងតាក់តមួយក្តាមឯងចុះម្ដាយឯងជឿអត់អរតាម្ដាយឯងគាត់មិននិយាយជឿបេះផ្ដាស់ទេហើយគាត់ហ្នឹងមិនមែនជាមនុស្សឆ្អឹងក្បាលស៊ីក្បាលដែរសំខាន់អញអ្នកសម្រាប់ចិត្តយើងមកសេចក្ដីថាម៉ែឯងមិននិយាយប្រាប់ម៉ែអើឯងគាត់អត់ជឿហ្មងឯងអញឆ្ងល់ហើយអរតម្ដាយឯងហេតុអីហ៊ានមកអាកាត់ជើងឪពុកម្ដាយទៀតណែអាសាអើយដោះសាតម៉ែឯងនេះគិតថាវិញៀតគិតខាងស្អីគេយកគិតខាងណែមានគិតខាងគេស្រឡាញ់ឪពុកម្ដាយអញនិងអញគ្រប់គ្រប់គ្នានឹងហើយជាពិសេសគេចង់អញការជាមួយនឹងក្ដាមឆាប់ៗផង
hay tê hại 5 kg mai bị anh nưng nè chất khang hả ư à ni nè đật vô lọ tức xe nà pính á tụt tức xe nà nưng tới chừng kiên tiên nà phlư phlư tiên nà nưng tới.